ơi cứ khơi người ta bên trên mang hai ấy của ai giờ rồi bao nhiêu mà thua ấy tụm lên rồi bao biết loan lướt thong đã chia khang na ôi bay cái đá sẽ chia ó hơi ơi chụp làm tay vừa thằng khang na nè tặng ó cái này dây chân sao mà được chụp bay sai ôi đó là dây chân dương được đo rương này tiền mùi trong này giờ của ai sẽ đạp bạn chơi lúc ấy cho mình dây tên lúc ấy cho mình dây tên ai lên đi chạm sẽ đạp nè rương bay sai rồi bao lục trào vinh ski nếu không tú đã khao rồi bao lục trào vinh ski mình bay sai mùi mua thải ý nha trong này hai bao bay sai cứ ca mà lại kể tới vì ai rồi nó ban chỉ riêng rồi hột ngàyนี้đôi chỉ xây clean đo hơi bà ban mình lại ở cây khai tự mình cầm lăng lăng bình bay sai bà sân chơi trong rồi nơi ở mình cầm lăng sang khá lú tra tại ban mình lại mà nuôi ở khaiนี่hai cái chơi trong này rồi bao bay sai ý nhá ban mà sẵn nó không té rồi bao sa tra chát đôi đòn trai ngàyนี้คือngày phụ đôi chân này hơiยังจะบ้าชีbanมาไล่คนเสิร์ฟบอสตราจ่าตราวินสกีติดเฮยบันเตติดมันขมิ้นปลอกขมิ้นใส่ยืนนึกมันไล่อยู่จำในอารมณ์มาช่วยกำลังเราบอสยืงเฮยโอ้ดอลเมาเฮยแต่เป็นในบานกาเฮยโอ้ทวีกันดังรู้เฮยเตลูกครูยังมันบ้านจงอาการมาเตมันบ้านบ้านตัวนู้เตนี่คือเชื่อสมัยซาสไรมันเนี่ยชั่วโมงเคลมองตินหายเอกลูกศาสตราจารย์มันเอาคนเสิร์ฟไปเอากล่าวเมาดับใบบักตู้ระบอกขยมนี่โอ้ยโซยดอลเฮยจากเอาไปอยู่ลงในมากรูหายไอ้ดอกเอากล่าวดัดตะขนมตู้เปลี่ยนตื้อโอ้คือเชื่อกับมาอะไรมันเนี่ยดอกสะอาดเลยไปอยู่ลงเทียนพองเกมมันเนี่ยยังดูเชื่อมันได้สกอลซอเปิดนี้บันช่างหมดเลยลูกจังถั่วขยมคลาเจ๊อ๋อขยมดังไงใบใส่ขนมตู้ขาแต่แต่มันลายขมิ้นจังไอ้แต่ขมิ้นกระถางดอกขมิ้นเต้นขยมสมอันญาตไอ้ลูกก็ชั่วขยมจ้าขยมชั่วอาเบเต้นจ้าจำนายลูกชั่วไอ้ได้โอ้อีหยาเอาไปตีน่ะคนกำลังแต่เฟอร์ใส่ครูในจำน่ะเอาลือหลังตื้อยังจับร้านเฟอร์เปลี่ยนตื้อไอ้เนี่ยมันติดจูบเนี่ยกำทันตรันไอ้ซ่านั่งขยมถลอกอาหารจูบเราไปใส่ขนมตู้ขาเนาะเฮ้ยไปเรียกชาวบ้านจะอ่อนแหละเฮ้ยก็บรรทัดบาดดับสำเร็จอยู่ลงรบบอลเนี่ยโตเนี่ยโดยจะสบายใจไปอย่างใดตัวใบยานากระดาก็ยังมันไอ้บ้องจำในอาหารช่างมันได้ไอ้เนี่ยเราหมดมัดพอไปไอ้ขยมคลาดเตะเตะขยมมาคลาดลายเพราะขยมดังซาดเจริญบ้าโลกนะใบสายเองเนี่ยเอาสังคมดักบาลอ่อนจอสงงอมเงียมก็บรรทัดเองเนี่ยในแต่รองจำใบตินเจนิกโปรเปลเนี่ยวิออฟสกคลังนะสุดท้ายเนี่ยเรามันจะออกกำลังเตะไงนี่ขยมเลยมีเจ็ดจังมาเจ็ดตัวนี่เตะไทยcứ mà đái nhóm tay thì do cả nhóm tại đặt không tô ai pro nhóm khạch mới xài được không tô cả ai khăng na nhóm mình hiện bạc tô nô tê cái này dây trái nhóm của khạch mới xài đây được kia nắng chắcไปเลยtay cầm sang xài ấy tiện na ក្រោយពីអេបឺទីនបានបញ្យល់ប្រាប់ក្មេងៗទាំងអស់នោះមកក្មេងៗក៏លេងភ័យខ្លាចជាមួយអ៊ីញ៉ាទៀតហើយលាសាណាអ៊ីញ៉ាចាប់ពីពេលនោះមកអ៊ីញ៉ាមិនអាចធ្វើគេភ័យដូច្នេះវាក៏អត់ចំណីអាហារទៅតាមនោះដែរអ៊ីញ៉ាលោកក៏ពុកតកាត់អីហ្នឹងនាងទៅអេបឺទីននាងក៏ដឹងស្រាប់ហើយបើខ្ញុំមិនអាចធ្វើគេភ័យទេខ្ញុំប្រកាសជាស្លាប់ហើយអ៊ីញ៉ាខ្ញុំមិនចង់ឲ្យលោកស្លាប់ទេដូច្នេះលោកគួរតែចេញទៅក្រៅជាមួយនឹងខ្ញុំទៅដើម្បីអារម្មណ៍របស់លោកធូពេលនេះលោកក៏តែបន្លាចមនុស្សខលខូចទៅក៏បន្លាចមនុស្សស្លុតត្រង់ឯងនាងទៅអាល់បឺទីនគ្រូទុកចិត្តលើឯងហើយការចេញទៅប្រឡងប្រជែងលើកនេះឯងត្រូវតែយកលេខ1ឲ្យបានណាពេលនេះឱកាសហុចឲ្យខ្ញុំហើយខ្ញុំត្រូវតែធ្វើយ៉ាងណាឲ្យអាល់បឺទីននេះភ័យខ្លាចខ្ញុំនឹងមានកម្លាំងឡើងវិញអ៊ីញ៉ាឯងកុំធ្វើបែបដាស់ឲ្យសោះប្រមូលអារម្មណ៍ចំអានកាពះវិញតើអ៊ីញ៉ាធ្វើតាមបែលទីនដោយស្រូបយកខ្លះនឹងចំណីអាហារចូលក្នុងច្រមុះរបស់វាចាប់តាំងពីពេលនោះមកបីសាយអ៊ីញ៉ាលេងនៅក្នុងទូកៅអៅរបស់សាស្ត្រាចារ្យត្រាវិនស្គីទៀតហើយរស់នៅយ៉ាងម៉េចទៅលោកអៅកាស្តូ
ខ្ញុំភ័យខ្លាចខ្លាំងណាស់លោកអើយ កុំខ្លាចអីការលោកបិសាចអ៊ីញ៉ាបានធ្វើដំណើរទៅសម្ដែងដូចតន្ត្រីជាមួយអាល់ប៊ឺទីនរហូតព្រោះថាបិសាចនេះវាស្លូតរហូតវិញហើយលេងការទៀតហើយណា អូយខ្ញុំចិត្តស្ដាប់ណាស់លោកអើយកាស្ទ័រឬចាក់បែលទីននឹងធ្វើអីដែរទៅ អាល់ប៊ឺទីននឹងខ្លាយទៅជាអ្នកកូនវិទ្យុឡុងយ៉ាងល្បីល្បាញដែលគេទទួលស្គាល់ទូទាំងពេញប្រទេសទាំងអស់គឺគេមានឈ្មោះល្បីល្បាញខ្លាំងណាស់ខាងកូនវិទ្យុឡុងនេះ អ៊ីញ៉ាយ៉ាងមិនដែរ អូអ៊ីញ៉ាគេធ្វើដំណើរទៅតាមអេប៊ឺទីនគ្រប់ទីកន្លែងទាំងអស់ដើម្បីសម្ដែងដូចតន្ត្រីហើយជួយជ្រោមជ្រែងអាល់ប៊េនីឲ្យខ្លាយទៅជាតន្ត្រីករដ៏ល្បីល្បាញបំផុតក្នុងពិភពលោក រឿងនេះល្អអស្ចារ្យក៏ប៉ុន្តែស្ដាប់ទៅក៏ឲ្យភ័យខ្លាចខ្លាំងណាស់ខ្ញុំចង់ខ្លាចជាអ្នកតន្ត្រីបើអញ្ចឹងខ្ញុំរត់ទៅយកស្គរសិនអើយយើងទាំងអស់គ្នាបង្កើតជាតន្ត្រីមួយទេ អូល្អគ្រាន់បើតើនេះ អើយឥឡូវអូនឯងចង់លេងបទភ្លេងអីខ្ញុំចង់លេងចម្រៀងសម័យអូបើអញ្ចឹងចង់លេងបណ្ដារ៉ាបណ្ដាទេយ៉ាងម៉េចបទភ្លេងរបស់យើងល្អដែរទេលោកអើយកាស្ទ័រ ពីរត់ដែរទេលោកអើយកាស្ទ័រ ស្ដាប់មើលទៅគ្រាន់បើដែរប៉ុន្តែរៀងដូចជារញ៉េរញ៉ៃបន្តិចពួកឯងទាំងអស់គ្នាត្រូវតែប្រមូលអារម្មណ៍ទៅវាពីរោះ មកពីពួកយើងលេងនៅក្នុងផ្ទះដូច្នេះហើយបានវាមិនសូវពីរោះប្រហែលជាមិនមែនចឹងទេ អូឯងចង់និយាយអំពីអេកូជាបំពង់សម្លេងមែនទេ ត្រូវហើយ អូយើងនៅឃើញរឿងមួយណា ឆាប់និយាយទៅលោកអើយកាស្ទ័រពួកយើង បាទ ចាំ ដូច្នេះឆាប់ទុកឧបករណ៍តន្ត្រីរបស់ពួកឯងស្រួលសិនទៅ